លោកពូទីនប្រាប់ឲ្យគេតស៊ូយកឈ្នះលើការលំបាកដែលបង្កឡើងដោយទណ្ឌកម្មសេដ្ឋកិច្ចរុស្ស៊ីកំពុងធ្លាក់ខ្លួនរងគ្រោះដោយសារទណ្ឌកម្មសេដ្ឋកិច្ចរបស់ក្រុមប្រទេសលោកខាងលិចគឺប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin ផ្ទាល់ដែលជាអ្នកប្រកាសផ្ទាល់មាត់នៅក្នុងកិច្ចប្រជុំតាមវីដេអូដែលត្រូវចាក់ផ្សាយដោយទូរទស្សន៍ជាតិរុស្ស៊ីកាលពីថ្ងៃច័ន្ទទី18កក្កដាលោកពូទីនបាននិយាយប្រាប់ឲ្យគេតស៊ូជំនះការលំបាកដ៏ធំធេងដែលបានសល់និងបង្កឡើងដោយទណ្ឌកម្មសេដ្ឋកិច្ចរបស់ក្រុមប្រទេសលោកខាងលិចនៅថ្ងៃច័ន្ទប្រមុខការបរទេសអឺរ៉ុបបានអះអាងថាទណ្ឌកម្មសេដ្ឋកិច្ចលើរុស្ស៊ីដែលបានធ្វើសង្គ្រាមឈ្លានពានអ៊ុយក្រែនកំពុងហិចផលបណ្ដាបណ្ដាហើយខណៈពេលដែលរដ្ឋមន្ត្រីការបរទេសអឺរ៉ុបត្រូវពិភាក្សាពីការដាក់ទណ្ឌកម្មថ្មីបន្ថែមលើរុស្ស៊ីទីក្រុងប្រ៊ុយសែលកាលពីថ្ងៃច័ន្ទប្រមុខការបរទេសអឺរ៉ុបលោក Joseph Borrell បានទទួលការលើកឡើងរបស់ថ្នាក់ដឹកនាំអឺរ៉ុបមួយចំនួនដែលថាទណ្ឌកម្មអឺរ៉ុបនៅរុស្ស៊ីដោយសារសង្គ្រាមឈ្លានពានអ៊ុយក្រែនគឺជាកំហុសឆ្គងជាការយល់ច្រឡំដ៏ធំមួយមេដឹកនាំអឺរ៉ុបដែលប្រមុខការបរទេសអឺរ៉ុបចង់និយាយសម្ដៅគឺលោកនាយករដ្ឋមន្ត្រីហុងគ្រីលោក Viktor Orbán ដែលបានបរិហាររិះគន់នយោបាយដាក់ទណ្ឌកម្មទៅលើរុស្ស៊ីថាកំពុងធ្វើឲ្យប៉ះពាល់សេដ្ឋកិច្ចអឺរ៉ុបច្រើនជាងសេដ្ឋកិច្ចរុស្ស៊ីសម្រាប់ប្រមុខរដ្ឋាភិបាលហុងគ្រីដែលជាមនុស្សស្និទ្ធនឹងលោកប្រធានាធិបតីពូទីនការដាក់ទណ្ឌកម្មសេដ្ឋកិច្ចរបស់អឺរ៉ុបទៅលើរុស្ស៊ីតាមរយៈការឈប់ទិញទំនិញនាំចូលពីរុស្ស៊ីគឺប្រៀបដូចជាអឺរ៉ុបកំពុងបាញ់បំផ្លាញសួតរបស់ខ្លួនឯងយ៉ាងដូច្នោះដែរអឺរ៉ុបចេញវិធានការដាក់ទណ្ឌកម្មដើម្បីឲ្យរុស្ស៊ីឈឺប៉ុន្តែអឺរ៉ុបខ្លួនឯងទេដែលឈឺចាប់ជាងរុស្ស៊ីរដ្ឋមន្ត្រីការបរទេសលុចសំប៊ូបានទាត់ចោលគំនិតដែលទាមទារឲ្យគេដកចោលទណ្ឌកម្មសេដ្ឋកិច្ចពីរុស្ស៊ីប្រមុខការបរទេសអឺរ៉ុបនិងមេដឹកនាំអឺរ៉ុបមួយចំនួនបានតម្លៃថាទណ្ឌកម្មកំពុងបំផ្លាញសេដ្ឋកិច្ចរុស្ស៊ីជាបណ្ដាបណ្ដានិងថាអឺរ៉ុបនឹងបង្កើនការដាក់ទណ្ឌកម្មបើសិនលោកពូទីនមិនព្រមដកទ័ពចេញពីអ៊ុយក្រែនទណ្ឌកម្មសេដ្ឋកិច្ចរបស់ប្រទេសលោកខាងលិចអាចបង្កផលវិបាកដល់ធំធេងព្រោះវាបានដាច់រុស្ស៊ីមិនឲ្យប្រើប្រាស់ជាប្រទេសលោកខាងលិចដែលរុស្ស៊ីធ្លាប់តែពឹងផ្អែកខ្លាំងរហូតមកនេះជាប្រសាសន៍របស់ប្រមុខរដ្ឋរុស្ស៊ីដែលបានអំពាវនាវឲ្យតស៊ូជំនះលើការលំបាកដ៏មហិមាដែលបង្កឡើងដោយការដាក់ទណ្ឌកម្មរបស់ប្រទេសលោកខាងលិចក្នុងកិច្ចប្រជុំតាមវីដេអូដែលទូរទស្សន៍រុស្ស៊ីចាក់ផ្សាយកាលពីថ្ងៃច័ន្ទប្រធានាធិបតីរុស្ស៊ីបានប្រាប់ឲ្យគេប្រឹងប្រែងស្វែងរកដំណោះស្រាយសម្រាប់បញ្ហាប្រឈមដ៏ធំរបស់រុស្ស៊ីតាមរយៈការប្រើប្រាស់បច្ចេកវិទ្យាក្នុងស្រុកនិងអភិវឌ្ឍវានុវ័នរបស់ក្រុមហ៊ុនជាតិដោយសារទណ្ឌកម្មលើរុស្ស៊ីដែលចូលធ្វើសង្គ្រាមឈ្លានពានអ៊ុយក្រែនក្រុមបច្ចេកវិទ្យាធំៗដូចជា Microsoft, Apple, Google, Adobe ឬ Cisco បានចាក់ចេញពីទឹកដីរុស្ស៊ីដែលជាហេតុធ្វើឲ្យអតិថិជនដូចជាក្រុមហ៊ុននិងស្ថាប័នរុស្ស៊ីលែងបានប្រើប្រាស់ទទួលសេវាតទៅទៀតតាមប្រធានាធិបតីរុស្ស៊ីទណ្ឌកម្មរបស់លោកខាងលិចបានប៉ះពាល់ផងដែរដល់ក្រុមហ៊ុនបច្ចេកវិទ្យារុស្ស៊ីដូចជា Yandex និង Onsoft ដែលធ្លាប់រកបានប្រាក់ចំណូលនៅទីផ្សារអន្តរជាតិឬក៏ធ្លាប់ធ្វើការជាមួយស្ថាប័នហិរញ្ញវត្ថុបរទេសសម្រាប់ប្រធានាធិបតីរុស្ស៊ីនៅចំពោះមុខការប្រឈមដ៏ធំសម្បើមវាចាំបាច់ណាស់ដែលរុស្ស៊ីត្រូវអភិវឌ្ឍឲ្យបានឆាប់បំផុតនៅយន្តការនានាក្នុងប្រព័ន្ធហិរញ្ញវត្ថុរុស្ស៊ីដើម្បីជួយឲ្យក្រុមហ៊ុនថ្មីថ្មោងអាចរីកចម្រើនទៅមុខការពៀវនីយរបស់ប្រធានាធិបតីរុស្ស៊ីអាចមិនសូវមានប្រសិទ្ធភាពព្រោះថាដោយសារទណ្ឌកម្មសេដ្ឋកិច្ចរុស្ស៊ីបានបាត់បង់ធនធានមនុស្សដ៏ច្រើនសន្ធឹកសន្ធាប់ជាពិសេសហើយក្រោយការចំណាក់ស្រុករបស់ជនជាតិរុស្ស៊ីរាប់ម៉ឺននាក់ដែលធ្លាប់បម្រើការក្នុងផ្នែកបច្ចេកវិទ្យាលោកពូទីនបាននិយាយហើយថារុស្ស៊ីនៅខ្វះធនធានមនុស្សខាងផ្នែកបច្ចេកវិទ្យាប្រមាណ1,000,000នាក់ក្នុងឆ្នាំ2024